ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានមានប្រសាសន៍ថាសម្ដេចតេជោនៅក្បែរចាំជួយដោះស្រាយបញ្ហាប្រឈមនានាជូនពលរដ្ឋគ្រប់មជ្ឈដ្ឋាន Strong Power Plus Power to Win អគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកលោកឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតបានលើកឡើងថានាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចតេជោហ៊ុនសែននិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់របស់គណបកប្រជាជនកម្ពុជានៅកៀកជិតស្និទ្ធចាំជួយដោះស្រាយបញ្ហាប្រឈមនានានិងផ្ដល់ភាពកក់ក្ដៅជូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានដោយមិនគិតពីការនឿយហត់ឡើយលោកឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតបានលើកឡើងបែបនេះនៅក្នុងពិធីសម្ពោធសមិទ្ធផលនានាក្នុងវត្តបុរាណនេះវិញហៅវត្តប្រាសាទនាងខ្មៅស្ថិតនៅក្នុងភូមិចាឃុំវៀងស្រុកសំរោងខេត្តតាកែវនាថ្ងៃទី10ខែធ្នូឆ្នាំ2022លោកបានមានប្រសាសន៍ថាសម្ដេចតេជោនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់របស់គណៈបកប្រជាជនកម្ពុជាបានជួយទំនប់បំរុងដល់ប្រជាកសិករនិងពលរដ្ឋក្រីក្រតាមរយៈការដាក់ចេញនូវគោលនយោបាយជាច្រើនដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនានាការពង្រីកទីផ្សារការគិតគូរអំពីតម្លៃទិន្នផលកសិកម្មការមិនយកពន្ធលើដីស្រែចម្ការការអនុគ្រោះថ្លៃអកេសនីក្នុងវិស័យកសិកម្មជាពិសេសការអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនដល់ពលរដ្ឋក្រីក្រនិងងាយរងហានិភ័យផ្សេងៗលោកបានគូបញ្ជាក់ថាសកម្មភាពទាំងនេះបានចូលរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្រនិងរក្សាភាពសុខដុមរមនាជូនសង្គមជាតិនិងប្រជាជនលោកឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតបានអំពាវនាវដល់ពលរដ្ឋបន្តមានជំនឿជឿជាក់លើសម្ដេចតេជោនិងថ្នាក់ដឹកនាំនិងមន្ត្រីគណៈបកគ្រប់ជាន់ថ្នាក់ទាំងអស់តាមរយៈការបោះឆ្នោតផ្ដល់ឱកាសជូនគណៈបកប្រជាជនកម្ពុជាគ្រប់អាណត្តិទៅមុខដើម្បីបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅរកវឌ្ឍនភាពនិងវិបុលភាពរុងរឿងជានិច្ចនិរន្តរ៍លោកបាននិយាយថានេះគឺជាសក្ខីភាពដ៏ជាក់ច្បាស់ថាប្រជាពលរដ្ឋម្ចាស់ស្រុកបានសម្រេចជឿអ្នកបំរើជាតិពិតប្រាកដដើម្បីបន្តថែរក្សាសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍរីកចម្រើនរបស់ប្រទេសជាតិដែលកំពុងមាននេះឲ្យបានបន្តឋិតថេរគង់វង្សយូរអង្វែងតរៀងទៅStrong Power Plus. Power to win.